ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នូវរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាទោះការចាប់អារម្មណ៍សាជាថ្មីក្រោយលោកព្រាបសវត្តបកស្រាយបទខ្លុយស្នែងថ្នោតទីឡើងវិញអមដោយទេសភាពដ៏ស្រស់ស្អាតធ្វើឲ្យអ្នកគាំទ្រពោលថាចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាអ្នកគាំទ្រជាច្រើនពិតជាមិនទាន់ភ្លេចទេមើលទៅបទចាស់ចាស់ជាច្រើនបទរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវត្តដែលមានដូចជាអមស្រែម្ចាស់ស្ទឹងប្រចាត់កុសទ្វាបេះដូងមើលយូចស្នែសន្យាស្រុកស្រែចិត្តអើយព្រមទាំងនោះមានបទពិរោះពិរោះជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ចាចំណែកនៅមុននេះបន្តិចមហាជនជាច្រើនទូកាចាប់អារម្មណ៍សាជាថ្មីក្រោយផលិតកម្មរស្មីហងមាបានបញ្ចេញបទចម្រៀងមួយបទរបស់លោកក្រុមចំណងជើងថាខ្លុយស្នេហ៍ថ្នោតទីដែលលោកព្រាបសវត្តយកមកច្រៀងឡើងវិញអមជាមួយទេសភាពដ៏ស្រស់ស្អាតគួរឲ្យគយគន់ចាក្រោយស្ដាប់ចប់មានអ្នកគាំទ្រខ្លះលន់មាត់ថាស្រណោះដល់ហើយស្ដាប់បទនេះអ្នកខ្លះទៀតបន្ថែមថាបទដែលខ្ញុំស្រឡាញ់បំផុតអាយដល់ច្រៀងឡើងវិញម្ដងទៀតរឹតតែពិរោះចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពីកំពូលតារាចម្រៀងរបស់យើងគឺលោកព្រាបសវត្តនោះសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរព។